ស្រីដែលត្រូវមានញោមបាទនេះបិទឥឡូវញោមសូមប្រាប់ពីរបៀបនៃការប្រឡប់ជាមួយគ្នានៅអាដបព្រីមៀរស៊ីស៊ីនៅពេលដែលយើងមានព្រីសេតកន្លងមកស្រាប់យើងប្រើថាគូប្រើបែបណាអញ្ចឹងចាប់ទស្សនាទៅ